បាល់អស់ fan វណ្ដាទំនេពីការងារមកជួយកោះដងឪពុកនៅផ្សារមួយរយៈធំមុខនេះតារាចម្រៀងប្រុសលំដាប់ប្រទេសផ្នែករ៉េបដ៏មានឈ្មោះល្បីល្បាញគឺលោកវណ្ដាកំពុងមានសន្ទុះនៃការគាំទ្រខ្លាំងក្នុងពេលបច្ចុប្បន្ននេះក្រៅពីទទួលបានប្រជាប្រិយភាពហើយមាន fan អ្នកគាំទ្រច្រើនគេសង្កេតឃើញកំឡោះសង្ហារូបនេះហាក់មិនដំឡើងរឹកឬឆ្មៃឆ្មៃនោះទេរាល់ពេលជួប fan ម្ដងតែងតែបញ្ចេញនូវស្នាមញញឹមយ៉ាងស្រស់សង្ហាទៅកាន់អ្នកគាំទ្រតែម្ដងលើកពីនេះទៅទៀតលោកវណ្ដាបានកំពុងធ្វើឲ្យអ្នកលេងបណ្ដាញសង្គមរួមទាំង fan ផ្ទុះការចាប់អារម្មណ៍ជាខ្លាំងទៅលើរឿងដ៏សាមញ្ញមួយខណៈរូបលោកអង្គុយកោះដូងនៅតូបលក់របស់ឪពុកខ្លួនដែលស្ថិតនៅក្នុងផ្សារនៃខេត្តព្រះសីហនុដោយទង្វើមួយនេះរឹតតែទាក់ទាញចិត្តអ្នកគាំទ្រឲ្យកាន់តែចូលចិត្តលោកលើដើមតែម្ដងអញ្ចឹងមកទីខ្លួនអត់ត្រូវការអ្នកដែលកែស្មាហើយខ្ញុំលេងបិទពួនអង